ើថ្នមថ្នមទៅលោកអើយចង់មិនថាស្អាតកិច្ចផុតពីប្រុសស្អាតទេមួយយ៉ាងទៅយ៉ាងខ្ទៀតអូនយ៉ាងខ្ទៀតណាធាក់ធាក់ជំនៀងអានេះមិនទាន់ចេញហងកាចហើយហ្នឹងវាកាដូចមិនទេដូចចង់ជើងត្រៃហោះមិនទេបងហេកុំនិយាយអូនឯងបានទៅពេទ្យបណ្ឌិតហ្នឹងមិនដែរលោកគ្រូពេទ្យក៏ថាមិនដែរនិយាយទៅតិចទៀតហ្នឹងខ្ញុំយកនេះទៅបណ្ឌិតម្ដងទៀតហីគាត់ថាអីទេហ្នឹងហើយចលើចេះអូនឯងមើលផ្ទះណាប្រាប់ទៅហើយធម្មតាយើងអ្នកណាក៏ដោយឲ្យតែមានគាត់មានផ្ទៃពោះគឺសំខាន់ផុតគឺទៅមើលពេទ្យចាដើម្បីអីដើម្បីឲ្យគាត់ប្រាប់ទៅបើអីអីសំខាន់នេះណាណែអេរ៉ាហ្គូលណាអូមួយថ្ងៃតែ3កំប៉ុងគឺអូនឯងសាច់ឆៃញាញ់ចឹងហ្មងសាច់ខ្ញុំស្អាតហើយតែមកឆៃញាញ់ហើយអាឆ្នាំក្រោយមួយទៀតអូយលឿនណាស់បងឥឡូវនៅផ្ទះណាលុយកាក់អីប៉ុន្មានហ្នឹងគឺបងឲ្យហ្នឹងគឺល្មមមកចាយហើយហ្នឹងហើយបងឯងទុកអីហ្នឹងឲ្យបងឯងទៅធ្វើការឆ្ងាយប្រយ័ត្នប្រយែងណាបងមិនបាច់តំបាច់ទៅភ័យរឿងបងហើយអូនឯងឥឡូវប្រញាប់ទៅទៅណាខ្ញុំទៅបណិតពោះហើយបងឯងប្រយ័ត្នប្រយែងណាបងណាលុយកាក់អីទុកឲ្យស្រួលពោះណាពោះណាលោងថោកថោកមួយហ៎បងអីថោកស្អីកូនថោកថោកម៉ែវិញហ្នឹងចឹងខ្ញុំទៅមុនណាបងហ្នឹងទៅចោលនោះយ៉ាយ៉ាសុបួលសុបួលប្រយ័ត្នតាក់ជើងណាមិនចេះបងណងអូនពូនខ្ញុំចឹងហ្នឹងលោកហើយស្អាតអត់ធម្មតាទេពូនស្អាតរៀងអានេះក៏មិនអន់ណាបងអូស្គមចរិតចាញ់មកចោមកហ៎ចូលមកចោហ៎ចោចោហ្នឹងហ៎ហេគួយកុំលេងសើចណាហេចោណាមកលេងកំ្លែងនេះអឺឥឡូវចោស្បតបើចោស្បតអញស្បតវាស្បតឲ្យអីស្បតឲ្យម៉េចស្បតធ្វើចោចោមែនអីឈួតមិនចេះអេបងអាចាព្រឹងអញនេះអាហ្នឹងអត់ស្គាល់មនុស្សទេណាបងមើលលេងសើចមែនបាយកំ្លឹងបាយស្គរតាឯងស្អីកំ្លឹងអាចណាអពុទ្ធដល់នេះកាញ់ដល់នេះកាឲ្យតាមតាំងពីណាមកក៏ឃើញឃើញម៉េះអេតាំងតាមកតាកញូឥឡូវខ្ញុំប្រាប់ហើយយកតានាឡកាហ្នឹងអត់មានអីទៀតទេណាស្បែកໃຫយមានស្អីស្បែកໃຫយនោះប៉ិនមានតានាឡកាហ្នឹងទេបើអត់មានយកអីទៀតទេណាអីអញតាមតានាឡកាទេឲ្យមើលតាមទេហែងឲ្យចរិតថ្លៃថ្នូរតានាឡកាសុកចិត្តឲ្យណែឲ្យប៉ិនអត់មានអីទៀតទេអស់ហើយណាប្រាប់ហើយហើយយកតែនាឡកា 20,000 ហ្នឹងតែប្រាប់ប៉លីសអាហ្នឹងចោលអានឹងចោលមែនអាឡាវយូយបាញ់អត់ចេញហើយយើផោអាផោហេផោមិនហិចសើមាននាឡិកាទេហេនិយាយមិននិយាយថាយកតាច់នាឡិកាទេសើមាននាឡិកាទេទូសັບមានទៀនអាហ្អែងអាអត់សច្ចៈហេអាចោលអត់សច្ចៈអាចោលកលិចកលុចហេទាត់បាញ់ណាគូកលិចកលោចមកនិយាយប្រាប់ថាយកតានាឡការេចាយកនាឡការចាយមិនថានៅទូសាទផងទៅហេក៏គេមានអីក៏ដោយហើយធ្វើចោលអត់មានកាន់ចរិតថ្លៃថ្នូរគេទេអ្ហាអេអញទៅវត្តទៅវាទៅទៅណាទ
ៅវត្តទៅវត្តធំទៅដល់ពេលគេនិយាយថាយកនាឡិកាដល់ពេលគេមានទូរស័ព្ទយកទូរស័ព្ទចាជនរងគ្រោះឲ្យមិនព្រមប្រាក់ទងហេចោអាចោឯងហ្នឹងបើថាយកទៅនាឡិកាគោមកប្លន់យកទូរស័ព្ទងប់អីធ្វើជនរងគ្រោះធ្វើភើធ្វើចោកលិចកលុចដូចអត់សច្ចៈអត់សច្ចៈហើយយកទៅទូរស័ព្ទប៉ុណ្ណឹងអញទិញទៀត10ក្បាលណាមកទូរស័ព្ទហ្នឹងបៃក្របមិនផ្អើលទេអើលប្រកាច់យកស្អីបើបាញ់ឡើងលើមកអើលទេបងហើយថៃទៀតហើយលោកលួយណែនិយាយច្បាស់មិញនិយាយមួយគ្នាថាម៉េចអញយល់ហើយប៉ុន្តែអញជាជនសង្ស័យហើយយល់ទេសង្ស័យសងហើយអាប៉ុន្តែជាជនរងគ្រោះហើយសង្ស័យទៅឲ្យបានហើយធ្វើហើយអញជាជនសង្ស័យហើយជាជនរងគ្រោះរងគ្រោះប៉ុន្តែភ្លើភ្លើម៉េចមានអីប្រាប់ថាបងខ្ញុំមានប្រទេសទេមានប៉ុណ្ណាហើយចុះយើងនេះអាជនសង្ស័យនេះហើយណាអញអាណិតឯងអញយកតានាឡិកាទូរស័ព្ទទេហើយមានលុយមានកាក់ទៅទិញប្រើទៀតទៅអញប្រហមនិយាយចឹងជនសង្ស័យអញអត់ដែលជាមនុស្សចេតនាមើលណាទេមកបាច់អ្ហាលុយប្រពន្ធឲ្យមកចាយវាតាមផ្លូវធ្វើចរិតចឹងទៅចាញ់មកមកអញមេទៀតចាញ់មកខ្វះហើយអញមានមួយទៀតអញតែទៅប៉ូលីសអាហ្នឹងអស់ហើយមើលមើលអញទៅធ្វើឡើងមើលឲ្យមយទេអាហីឲ្យមយសម័យនេះគេប្រើថាច់ហើយឯងនេះអីអីសៃថាច់ឡេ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 ចង់យកឲ្យអូខ្ពើមមកបាច់ព្រះទិញបាច់នេះបាច់បាច់មិនអញបាច់ព្រឹកព្រឹកឡាញ់បាច់ទៅទូសាប់អត់ជិះពេលនេះលុយមកកណោសដុល្លារអញនៅកប៉ៃគួយទៀតអើឲ្យបានថៃអញចង់បានហើយអើលុយកាក់អញអត់បញ្ហាអញឲ្យជូនបានថៃហើយបាញ់អញមួយជើងឲ្យបែកមេជើងមួយមកបើអញបាញ់អញជាប់គុកហីហើយធ្វើដល់ចោលខ្លះជាប់គុកហើយស្វាគុកនឹងស៊ីបាយស្រួលណាស់ហីហើយចាំបើគុក30-40នាក់នេះហើយចាំបើឲ្យប្លន់អញទៅដល់ទៅពេលអញអត់មានត្រូវរបួសអញទៅប្រាប់ពូនអញថាម៉េចហើយប្រាប់ថាចំពោះយើងហើយអត់មានចំពោះជើងទេតែចោបថាឈូបាត់ទៅលុយនឹងអត់មានជួយអើចំណាស់អញប៉ុណ្ណឹងធ្វើឲ្យបាត់លុយអញបាញ់ប្រងលើនឹងហើយបាញ់មកនេះដាក់ចំមេជើងប៉ាំងមួយមើលស្គាល់គុកឯគុកហើយទៅចោលខ្លាចគុកហ่ะបើធ្វើចោលខ្លាចគុកដែរធ្វើចោលងាប់អីគ្នាអញ9នាក់សល់អញមួយថាសល់មួយសុំមួយមកបងចោលសុំមួយមកអញហ៊ានចេះដឹងអញមិនភ្លើបាញ់ហ្អែងទេហើយបើបងចៅអត់បាញ់ខ្ញុំឲ្យជាប់ពេលខ្ញុំទៅប្រាប់ពូនខ្ញុំថាម៉េចលោកចៅតែទៅជូបាត់ទៅមកលោកអីមកអីមកអីមកហើយបាញ់មកឲ្យបាញ់បាញ់មកហីបើឲ្យចិត្តចៅខ្លាំងឲ្យបាញ់ហ៎ចេះសអហេមិនបើអញចេះសអញឲ្យប្លន់ហើយចេះសអហេចេះដែរកោកោសអោសអោបុកជើងកោគុកអើស្គាល់គុកហេស្គាល់ដល់បាញ់បាញ់ឲ្យជាប់គុកហីបើឲ្យចាក់ខ្លាចជាប់គុកដែរធ្វើចោលទៅអីអត់ឲ្យឲ្យមកអុយហេបាញ់បាញ់បាញ់អញមានល្ងងឯធ្វើចោលក៏អត់វាតោពីណានេះបែមិនម៉ូតូមិនបាច់យកម៉ូតូឯងចង់យកម៉ូតូ3គ្រឿងក៏បានបាញ់មួយហ្មងចោលទៅមកថាវាជាប់គុកលោកអើយលោកហើយខ្ញុំទៅផ្ទះវិញខ្ញុំប្រាប់គេថាម៉េចលោកអញសុំបងពូម៉ាហេពូម៉ាអញដែរណាយកចោលធ្វើពូម៉ាដែរអញសុំបងហើយបើដឹងទាំងគុកហើយបែអមបែអមបាត់ដបងហើយ
ស្នងការទៅម្លងថ្មីនេះហ្នឹងហើយអូយប្រក្រាបចោលទាំងហោរឯងអឺគឺប្រក្រាបសុំមួយមកលោកការឯងដល់អ៊ូសុខុនហ្នឹងអត់បាននេះវាអីគឺលឹកជង្គវសុំមកក្រាបមកបាញ់ខាងណាញាថាហោឈាមនេះក៏អញជាប់គុកដែរអានេះហីឯងខ្លាចស្អីលោកចេះឆ្ងាយចេះឆ្ងាយទៅពើពើបាញ់ឯងធ្វើចោលអន់ណាអាអន់អាជន់រងគ្រោះឯងក៏អន់ដែរអើយអាជន់សង្ស័យឯងក៏អន់ណាគាត់មកទាំងងាប់ហីទាំងហើយរត់ទៅស៊ីគទៀវហើយអញសុកចិត្តនៅលហេមហាមតាអញនេះទាំងរត់ស៊ីគទៀវអើចេញផុតបាត់ដបងនេះហឹមអានេះគទៀវតាឈ្ងោកហីស្រួលណាស់ចឹងអាអន់ណាខ្លាចអូយគេបាត់ប្តីយូរដល់ឯងដឹងការណាគាត់មកហើយនេះដឹងយូរនោះយូរធ្វើការមិនដឹងពេលណាបានមកដល់ក៏ពុនចិត្តឆ្លងតលេផងអើយសួស្ដីបងអាថៃនោះមៀបសួរថៃនោះតងុនពោះធំពោះទូចបេះពោះឆ្កែហាពោះឆ្កែផើមឆ្កែចុំមកទៅមួយឆ្កែវិញអមែនមួយឆ្កែទេចាស់ចាស់គាត់និយាយអើថាពោះទូចចឹងអីផើមឆ្កែអូមានក្រហ៎ក្រមានលុយខ្លះហ៎មករៀលគ្មានហេបងមកមានការអីប្លន់ប្លន់បងចៅអើលោកចៅអូយប្លន់ខ្ញុំមែនអីអើអូយខ្ញុំកំពុងតែពិបាកចិត្តហើយលុយក៏គ្មានប្តីក៏មិនដឹងនៅណាណីហើយឥឡូវចិត្តកើតកូនទៀតអញ្ចឹងប្លន់យកទាំងខ្លួនខ្ញុំយកទាំងកូនហ្មងទៅអេមកធ្វើអត់ប្រដឹងពេកហ៎តែមែនតាខ្ញុំសុំវណ្ណាចៅអត់លុយហ្មងអត់លុយមរៀក៏គ្មានដែរហើយប្តីមិនដឹងនៅណានៅណីទេប្តីអូហើយអាណាគេមកព្រោះព្រមចៅហើយទៅវិញឡើងគាត់ទៅបតក់ហើយទៅវិញបាត់ហីមានអ្នកបតក់ទៀតវិញហីនេះក៏ខ្លោងហើយនេះពិបាកចិត្តសុំអីតាទៅបណិតប៉ែតអត់មានលុយអត់មានលុយទៀតអត់ឥឡូវសម្លាប់ខ្ញុំមកហើយហ្មងទៅអូតម្លឹងពេកទេអស់ម៉ានណាកើតកើតកូនអស់ម៉ានមិនទៅបណិតពោះនឹងអស់ប្រហែលជា200,000មកតែឃើញហ่ะដៅតាកំភ្លើងនឹងបាញ់ខ្ញុំហ្មងឯងបងចៅអើយបាញ់ស្គួតអីម៉ែមើលពីក្រោយដូចចៅអូ200,000បើថាបណិតពោះបងចៅមកទៀតបើថាបណិតខ្លាន់ខ្ញុំអស់ហើយបងសម្លាញ់ជួយអើបងប្រុសជួយខ្ញុំផងហីជួយប្លន់ខ្ញុំមិញអស់ហើយណាដឹងហើយដឹងហើយមើលនេះប្តឹងប្តីទៅណាបាត់ទៀតនេះពូធំទៀតប្តីមិនដឹងងាប់ឯងប្តីប្តីនឹងស្លាប់ស្លាប់បាត់ហើយប្តីនឹងងាប់បាត់ហើយមើលទៅអត់ទេសង្ឃឹមថានៅរស់ប្តីនៅមុខហ៎ស្អីគេនោះបាទខ្ញុំថាមនុស្សនឹងតែងន់អត់មានប្តីកើតទុកបើថាបណិតពោះឲ្យអស់200,000អស់ម៉ានកើតកើតហ្នឹងនិយាយទៅប៉ែតគេផលិតតែគេថាខ្ញុំវះអស់ម៉ានវះអស់800ហី800ប៉ែតប្រាក់អញ1000ជាងហេមកដឹងម៉ែនេះអូនខ្ញុំភ្លេចប្លន់ខ្ញុំមិញអស់ហើយណាអញដឹងហើយប្លន់ខ្ញុំអស់ហើយនេះមើលនេះបាទហើយជួយពិចារណាមើលអាជួយពិចារណាមិនបងចៅនេះថៃបងចៅនេះអត់លុយអត់លុយហើយតែការវះទៀតកូនចាជូនគ្នាទៅអណិតគ្នាម៉ាហើយធ្វើចៅឲ្យគេទុនជ្រាយមែនអើធ្វើចៅទុនជ្រាយម៉េអីអានេះឃើញអញ្ចឹងឯងមនុស្សយន្តការខ្លះទេអើយលោកអើយដល់ពេល
នគេប្អូនយើងក្មួយគេក្មួយយើង800ស្រុតដងឯអូនដងឯស្រុតដងឯនាងណាំងចៅអើយចៅមើលបងចៅតរំបងតិចមើលអត់ដឹងគ្នាគេមើលកោរមខែអស់ម៉ាញដោះកោមខែតិចតួចមកកំប៉ុងទៅពីកំប៉ុងគិតមើលទៅលោកអើយយ៉ាងម៉េចជូននាង100ទៀតជូននាង100ទៀតអាណាគេអើយធ្វើបាបនាងម៉េះឡានខ្ញុំអស់ហើយណាអញដឹងហើយនេះទូសាប់ប្រអត់អត់មានទេទៅទៅបើទៅសួរហៅទៅពេទ្យអានឹងយកវិញខ្ញុំមិញអស់ហើយណាអញដឹងហើយហើយឥឡូវថាទឹកដោះគោណាចុះដល់ពេលកូនខ្ញុំនេះធំឡើងបន្តិចនេះចូលរៀនអត់មានលុយឲ្យរៀនអត់មានលុយតិចហើយគិតមើលគ្នាទៅអោនប៉ុណ្្នឹងហើយលឹកដៃវាយគ្នាមិនកើតអូយឲ្យអស់មកអូយបើប៉ុណ្្នឹងបដាសម្លាប់ខ្ញុំទៅល្អជាងយើងចង់បានលុយទៀតហេគិតមើលទៅបើគ្នារៀនហើយហើយចុះឲ្យគ្នាដើរមកយ៉ាងហើយណាក៏ម៉ូតូទៅកង់ដែរអូណាយធំណាស់ខ្លាន់អស់ហើយណាអស់អស់មកអរគុណអើយអូយងើបបាត់រួចទេអាចកាត់កំលើងអាចតិចមើលអាចគិតថាអាចមើលឬអាចយ៉ាងម៉េចអាចជួយលើកទៀងតិចមើលអូយអូយជួយលើកតិចមកណែអាយមិនបាច់ប៉ះទេណែមិនយំទេបងស្គៀមពូនអញតាប្តីខ្ញុំហើយប្លន់ពីអញយកឲ្យពូនអញពូនអញពូនអញនិយាយលេងសើចច្រើនលើកដៃពីរឆែកមើលអស់ដឹងណាគេអត់ណាណាគេពូនអញពូនអញលេងស្រើចឹងមកអត់មានលេងស្រើទេអាហ្នឹងឯងគេហៅថាអាចោលអាចោលប្រមាថទៅយើលងងប់មនុស្សគេមកផ្លន់ហើយមិនទុនជ្រៃមកយំបោកខ្លួនមកប្រានឲ្យលុយគេអស់ចឹងម៉ែហ្នឹងណាហើយមកចរិតចោលថោកដូចអាយ៉ាធ្វើចោលងងហើយចុះចប់ប្រហែលចប់គុកអស់ហើយហ្នឹងសោះអញមើលមនុស្សចេតនាទៅថៃអើឡើងទៅជាមួយគ្នាគ្រប់9នាក់អើឈ្មោះអញមានហើយតាហ៎